บ่อบ่อปดนักหนาคลายเพื่อนั้นออยกะไดยังมันชูบเรื่องสาเอมอป้าจองบานล้อส่งก้มเพื่อเรื่องขอชกองชีวิตบานสมกันล้อปรุงจัดพองตายเพลือล้อนึกน้องล้อกุ้งบาชีดสั่งตรบรานมันทานแดงไม่ชีนหรือกรอเปลจังลบเตินกูต้องเนื้อเกชมูดอกรอบสมบัติเมียนจรานก็ก่อมันอาจยกเตินบาลายสูมออกโยมเหยียดด้วยเรียงสาชีดสั่งก้นขมาข่ายมราเมตตากมเนื้อก่อนตาวัดอารามีนโบราณโลกสร้างตกหายเวอร์บนกมเนื้อพร้อมเอ่ยชีวิตดอกตรายสุขสมบัติมีจรานก็ก่อมันอาจยกเตื้อบางลายสูมออกโยมเหยียดด้วยเรียงสาชีดสังสนาก้นขมาข่ายมราเมตตากมเนื้อก่อนตาวัดอารามีนโบราณโลกสร้างตกหายเบอร์บงกมเนื้อพร้อมเอ่ยชีวิตดอกตรายสุขสาคิดมาเกิด
ភ្លេចថាយើងកើតពីជាតិខ្មែរឲ្យបរទេសវាបងថាឲ្យខ្មែរនិងខ្មែរបែកសាមគ្គីគ្នាវិញបើគេហ៊ានចំណាយប្រឹងក៏ចាយហូរនីយ៉ាងណាត្រូវកុំភ្លេចជំនឿជាតិខ្មែរក្នុងរឿងໄຂថ្លាតាំងពីបរទេសគេឈ្មោះជាតិនៅកំពង់បានយូរព្រោះតែយើងសួររួមគ្នាគ្រប់ខានកុំកណ្ដាលអារាមដ្ឋាននៃវត្តប្រកបដោយ
ចិត្តធៀបដាក់ឧបាទកកនៃពុទ្ធបរិស័ទដែលជាពុទ្ធបរិស័ទចំណត់ជាវត្តជាវត្តសវាមិមត្តមាក៏បានធ្វើដំណើរទៅមកជួបសន្តិយាកណ្ដាលរមឋានជាលោកសាលាសម្ណកតដែលចាត់បានកសាងថ្មីនៅពេលនេះក៏បានសម្រេចជាស្ថាពរហើយដូចនោះក្នុងពេលនេះក៏បានរៀបចំធ្វើនៅពិធីកាត់កសិកម្មទៅមានបការណាទៅព្រះអង្គកម្មិកម្លាប់ប្រពៃណីនៃអកម្មប្រពុទ្ធសាសនាហើយជាវរណៈមួយដល់មនោរម្យសម្រាប់យើងទាំងអស់គ្នាកាត់ខ្សែទៅដើម្បីជាគោលកម្មវិធីសាពរផ្លំស្លាហេតុដូច្នោះហើយខ្ញុំបាទដែលមានជំនាញក្របខណ្ឌកម្មវិធីការពិតបរិស័ទគ្រប់ប្រតិឋានទាំងអស់ដែលបានអញ្ជើញមកដើម្បីរៀនក្រុមវិធីកាត់ខ្សែទៅក្រុមនំពេសជ្ជនាសម័យនៅថ្ងៃនេះហើយដូចនោះហើយខ្ញុំបានប្រសើរប្រកាសនៅកម្មវិធីដោយដែលប្រកាសបីកម្មសការមួយអធិដ្ឋានសមាគម5ប្រសំយន្តោកាត់ខ្សែទៅ6ទន្ទឹងផលជាកិច្ចបញ្ចប់នៃវិធីកាត់ខ្សែទៅហើយដូចនោះហើយក្រុមទី4ទីតាយើងបានប្រកាសបរិស័ទទៅផលអសរិយទៅតាមជំនឿប្រការប្រពៃណីនៃនាមព្រះពុទ្ធសាសនាទៅហើយជាទ្រង់ទ្រង់បានផលទី2នៅប្រការហេតុខ្ញុំបានកសលតំណាងកម្មជំនួសទៅដល់គណៈកម្មការវត្តកសលប្រការហេតុហេតុបានឡើងនៅទីកាត់ខ្សែទៅដល់វរកាសពេលសញ្ញានេះក៏អាស្រ័យនៃគណៈកម្មការវត្តប្រព្រឹត្តនៅលើក្រោយកម្មរដ្ឋសម្បត្តិរបស់ព្រះវិញ្ញាណព្រះធម្មាក៏បានអនុញ្ញាតចាត់តាំងអង្គីថ្ងៃ4ខែផលគុណទៅតាមថ្ងៃ4ខែកើតបានសម្រាប់ជាស្ថាពរហើយពេលនេះក៏បានប្រតិទីដើម្បីកាត់ខ្សែទៅជាប្រកបវិធីសាមគ្គីស្មានហើយដូចនោះហើយការប្រកាសហេតុឲ្យសង្ខេបរបស់ព្រះបានតែប៉ុណ្ណេះគឺក្រុមបរិបេទៅធ្វើវិញ្ញាសការចំពោះប្រតិណាដៃសូមគោរពអញ្ជើញលោកកាចារ្យធ្វើកិច្ចការបរិស័ទក្នុងព្រះវត្តក៏សូមជម្រាបប្រាប់តាមបាលនេះអរគុណមួយលោកធៀបញាតិសហព្រះទានីជាម្ចាស់ទីម្ចាស់ទីប្រណីនេះចូលនេះជាម្ចាស់សហគមន៍ប្រតាមចូលរាប់គុណទិញរៃម្ចាស់ញាតិទីកោអមរទៅស្ថាបនាក្រុមស្រុកទីស្រុកទីគុណរបស់ដាទទួលរបស់ដាបានតាមព្រះពុទ្ធសាសនាត្រង់ត្រង់អរានេះជាកសែតរបស់លោកធៀបត្រង់ព្រឹងសាធុព្រមស្លាញ់ចំពោះសូមប្រតិញ្ញាបានជាមកព្រមក្រោយពុទ្ធិកាត់ខ្សែទៅជាទឹកដែលក្រុមនេះដែរហើយសូមធ្វើកិច្ចការសាជាមួយលោកយមសូមជួយទេI'm not a man.
Thank you.
ងសម្រាប់សុខភាពរបស់ខ្ញុំគឺស្គាល់យើងការតាមទៅគឺកាត់ទៅរបស់យើងតាមតាមគឺយ៉ាងនេះទៅតាមសាស្ត្រសម្រាប់ជាវត្តនៅតាមព្រះមាមរបស់យើងតាមគ្រប់បទតាមរបស់បាបរបស់យើងសាស្ត្រប្រចាំព្រះគឺរត់ត្រៃដល់អង្គថាឡើងបានណានោះសំឡងសម្រាប់ទៅសេក្រារី
Yeah.
ាប់ផ្ដើមនាទីវាត្រូវទៅហើយបាទដូច្នេះហើយយើងខ្ញុំក៏សូមក្រុមអញ្ជើញគណៈកម្មការក៏ដូចជាគណៈមេវេនទាំង7ក៏ដូចជាលោកវាលោកតាលោកញាលោកមីងប្រជាមុខពុទ្ធបរិស័ទក្រុមមជ្ឈដ្ឋានដែលបានអញ្ជើញចូលកាន់អរិយធម៌ណៃនៅថាធានបតិបន្ទួយសម្រួលសដាល3នឹងក៏សែននៅសាលាសមណកម្មនេះបាទដូច្នេះហើយសូមក្រុមអញ្ជើញចូលខាងក្នុងសាលា13នឹងរៀបចំនៅសិលធម៌
Thank you.
កុលអើយសំសោទីសាប់ចាញ់ទីណាវិញអើយអើយសំសោទីសាប់ចាញ់ទីណាវិញអើយThank you.
តាថាដៃខាអបអសាទរនបន្តពិធីធានទូទួយទៅក្បាច់ហេតុដូចសូមគ្រប់ប្រទេសThank you.
ឡាវរីទៅក្រោយបបយើងនឹងបានដឹកនាំអបូនប្រាជ្ញាជំនុំទាំងអស់ដែលឡាក់កណ្ដពលាដើម្បីជាតកោទៅត្រេមកោបានសុខគ្រប់ប្រការជារបស់មានត្រេមទៅអាការឡើយហើយសម្ដែងគ្រប់មកយ៉ាងនេះយើងខ្ញុំគណៈកម្មការវត្តសូមមានស្ដីដល់អបូនត្រដល់ជំនុំទាំងអស់គ្រប់សញ្ញាផងគ្រប់យ៉ាងផងបានឡាក់នៅបទីបងឆាណូកម្មវិធីបានសាប្រតិក្រមរត្រីផងហើយសូមសិទ្ធិពលទេត្រីមង្គលបលសុខគ្រប់ប្រការជួបបានមែនប្រណីមបច្ច័យលើកទី41ព្រះអង្គបានអនុត្តធម៌នៅឆ្នាំ1976ប្រព្រឹត្តទៅរហូតដល់ឆ្នាំនេះគឺ2017ត្រូវជា41ឆ្នាំហើយត្រង់ត្រង់ពិធីបានគោរពប្រព័ន្ធនៅទីនេះក៏បានប្រារព្ធនៅពិធីសាធុឆ្លងស្លាសម្រាប់ដែលយុត្តាពុទ្ធបរិស័ទព្រមទាំងគណៈកម្មការវត្តក៏បានកសាងឡើងអរិយកាលដល់តែក្លងមកប្រព័ន្ធទីបាន560រហូតមកដល់ថ្ងៃ300ខែតុលាឆ្នាំរកាបានសម្រាប់ទៅទីសាធុត្រង់សាលាសំណាងនេះដើម្បីវិភេយត្រង់ចេតនាពុទ្ធបរិស័ទព្រមទាំងបានជួយប្រកាសរបស់ព្រះអង្គបានមានចិត្តជឿផងជួយគ្រាត្រង់សាលាសំណាងដល់ទីប្រពន្ធវេនពុទ្ធីសាធុធម្មហេតុដូចហើយក៏បានត្រង់នេះទៀតនឹងសូមធ្វើជារបស់នេះចំពោះប្រតិភពប្រកបណាគុណព្រះអរស្រាលចំពោះជាតាពុទ្ធបរិស័ទរបស់ជីវិតសាធុធម្មសាលាសម្បត្តិសម្ដាក៏នេះរមៀនទី1គឺផ្កាហេតុទី2ពុទ្ធសាសនានិយមកិច្ចទី3ដំណើរយុវជនជាតិសេចក្តីបាសេចក្តីរាយការណ៍ពីបច្ច័យរួមគ្រប់ជាកសោ
្រីរបាយការណ៍អំពីបច្ច័យចំណាយកសាងនៅស្រុកណាកតជូអាខ្វះខាតចំពោះទេរដ្ឋាភិបាលរបស់ប្រជាអធិការគុនត្រង់ខទី4រដ្ឋនីយបឋមទឹកជំនែងផលទេសនាខទី5រដ្ឋនីយប្រសំភ្នំទី10ខទី6វេសំណាកតនៅពេលគ្រឿងបរិការទី10ព្រមតាមទូទាផលជាពេលសន្និបាតបន្តក្នុងកម្មវិធីការរៀបចំការនេះអាចមកពីគិតតែយន្តការទៅបរិស្ថានជ្រាបបងប្អូនប្តីប្រពន្ធប្រការណាទៅព្រះអង្គយើងការសាទរសពរពរក្រុមថ្ងៃនេះបានរៀបចំដល់កម្មវិធីដើម្បីឆ្លងនៅសម្ដាគាត់វិញប្រកេតដល់ព្រះសង្ឃហេតុដូច្នោះហើយសេចក្តីប្រកាសហេតុដោយក្លែងតែប៉ុណ្ណោះអាសនៈនេះមកវិញយន្តការអាសនៈសមាធិសិទ្ធិអរតនីព្រះសង្ឃស្ដែងនៅប្រពន្ធច្រើនក្រុមខ្ញុំបាទសូមគោរពបញ្ជាក់លោកគ្រូ
រំគោរពទៅវិញ្ញាណខាងដែលជាប្រគុណប្រសពព្រះអង្គវៃគុំដែលជាប្រគុណព្រះចៅអរិកាមាននិវត្តព្រះអង្គបានទទួលនិមន្តមកគ្រប់អស្រ័យក្នុងពិធីព្រះរបស់ក្នុងនាមណាស់តំណាងឲ្យគណៈកម្មការវត្តជួនសវាមានដើម្បីប្រកាសខែនំផងទៅសោមនកថាផងអភិយថាផងកម្មដើមក្រុមប្រកាសអំពីតែនិវត្តកសាងលើកទី1នៅគ្រិស្តសករាជ1838មានឈ្មោះថាវត្តពូទីបនារាមដោយយកដើមពូទីព្រឹទ្ធធ្វើជានិមិត្តរូបកសាងលើកទី2នៅគ្រិស្តសករាជ1858មានឈ្មោះថាវត្តជូវណ្ណសង្វាមាសដោយយកនាមបញ្ជូនិងព្រៃធ្វើជានិមិត្តរូបចាប់តាំងពីការកសាងជាលើកដំបូងរហូតមកបច្ចុប្បន្នមានអាយុកាល179ឆ្នាំឆ្លងកាត់11ដំណាក់កាលនៃប្រជាវរិកាក្នុងចំណោមប្រជាវរិកាទាំងនោះអង្គណាក៏មានស្នាប្រហោះប្រសល់ទុកមកតែអង្គដែលមានស្នាប្រហោះច្រើនជាងគេបង្អស់មាន2ព្រះអង្គគឺ1ប្រតិជាប្រគុណព្រះនាងតែខ្មែរទួយជាប្រជាវរិកាបាន55ឆ្នាំនឹងយកដីស្រែចម្ការដែលជាចំណែកបន្តរបស់ព្រះអង្គមកប្រគេនវត្តចំនួន99កំ2ព្រះដេជាប្រគុណព្រះនាមតេកអេទួយជាប្រជាវរិកាវត្តបាន40ឆ្នាំឯកាកសាងវត្តបានច្រើនជាងគេព្រះអង្គបានអនិច្ចធម្មទៅនៅវេលាម៉ោង 21:45 នាទីរាត្រីនៃថ្ងៃ11កើតខែពុស្សឆ្នាំរោងពុទ្ធសករាជ2520ត្រូវនៅថ្ងៃទី31ខែ12គ្រិស្តសករាជ1976ក្នុងគម្រប់ប្រជញ្ញាយុ77ឆ្នាំដោយព្រះអង្គជាប្រជាវរិកាផងជាគ្រូរបស់ប្រសង់និងពុទ្ធបរិស័ទតាំងពីឪពុកម្ដាយរហូតដល់កូនចៅផងទើបពុទ្ធបរិស័ទបច្ចុប្បន្នកំណត់យកថ្ងៃអនិច្ចធម៌របស់ព្រះអង្គដើម្បីធ្វើជាបុណ្យតកិណានុប្រទានឧទ្ទិសជូនវិញ្ញាណកម្មរបស់ប្រជាមកាមានវិសុទ្ធិធម៌ខេត្តទី2ដោយលោកទីនេះ1ពីដើមជាសាសនាគតមួយថ្នងពីលវែងកសាងនៅគ្រិស្តសករាជ1966សម័យព្រះចៅរិកាព្រះរាមឯកឯងមកដល់ពេលនេះអាយុកាលនៃសាលានោះបាន51ឆ្នាំទីលោកទីនេះដល់តែសាងនៅគ្រិស្តសករាជ1974សម័យព្រះចៅរិកាព្រះរាមឯកឯងមកដល់ពេលនេះអាយុកាលនៃសាលាបាន42ឆ្នាំបច្ចុប្បន្នសាលាតាពីបានជួបជុំទៅមិនអាចទុកនៅយូរបន្តទៅទៀតបានទើបប្រជាវនិកាគណៈកម្មការនិងគ្រប់បរិស័ទឯកភាពគ្នារួមរឺនិងកសាងមកវិញនៅសាលាមួយថ្នងប្រពីលវែងដាក់ឈ្មោះថាសាលាសមណកតឥឡូវការកសាងបានសម្រេចជាស្ថាពរអធិវិការចំនួន 1,000
25,517,000 ដុល្លារជាមួយនេះបានកសាងវិជ្ជកតបន្ទប់ទឹក2អង្គថវិកា56,262,000ដុល្លារនឹងជួយជួលសាលាធម្មសភាអង្គថវិកា75,538,000ដុល្លារសរុបថវិកាសម្រាប់ការកសាងតំបន់កន្លែងអស់1,157,217,000ដុល្លារសងគេបាន771,816,000ដុល្លារនោះខ្វះគេ385,401,000ដុល្លារថវិកានៃការកសាងទាំងអស់នេះ1ជាចំណែកនៃថវិកាវត្តបានសន្សំទុកមក1ចំណែកទៀតបានមកអំពីពុទ្ធបរិស័ទចំណោះជាវត្តបរិស័ទនៅសហរដ្ឋកាណាដាអូស្ត្រាលីរាជាណាចក្រកម្ពុជានិងនៅទីក្រុងហូជីមិញឧបត្ថម្ភឥឡូវការកសាងបានសម្រេចជាស្ថាពរដើម្បីកុំឲ្យខាតពេលវេលានិងធ្វើពន្ធច្រណំប្រជាវត្តិកានិងគណៈកម្មការវត្តបានឯកភាពគ្នាធ្វើពន្ធសុពតឆ្លងនិងវេរប្រគេនដល់ប្រសង់រួមជីវរតាំងពីជំនុំបងធ្វើបានរៀបចំមកខាងលើជាហេតុបានឲ្យកើតជាពិធីពន្ធនាឱកាសនេះនេះឯងគឺជាហេតុនៃហេតុនាំឲ្យកើតជាពិធីពន្ធជាមួយនេះដែរក៏សូមជំនុំមុខដល់គណៈកម្មការដែលមានបច្ចេកវិទ្យាជាពោបរិស័ទចំណោះជើងវត្តបរិស័ទនៅសហរដ្ឋបរិស័ទនៅកាណាដាអូស្ត្រាលីរាជាណាចក្រកម្ពុជានិងទីក្រុងហូជីមិញបានឧបត្ថម្ភជាថវិកាសម្រាប់កសាងជាសាលានេះឡើងហើយក៏សូមអញ្ជើញគណៈកម្មការនិយាយខ្ញុំបាទធ្វើជាតារាងរួមទាំងអស់ក៏ប៉ុន្តែការធ្វើជាតារាងរួមបន្តហើយសថាពរខាងគណៈកម្មការបកនិយាយខ្ញុំផងជាចុងក្រោយបង្អស់សូមជំនួសមកប្រជាវិការគណៈកម្មការសូមធ្វើខខាងទីអភិទុតចំពោះប្រតិជាប្រគុណគ្រប់ព្រះអង្គខខាងទីអភិទុតចំពោះនីវីពុទ្ធបរិស័ទគ្រប់បច្ចឋានបើសិនមានចំណុចណាខ្វះខាតក៏សូមធ្វើការអធិស្ឋានដល់ប្រជាវិការគណៈកម្មការនេះខ្ញុំផងចុងក្រោយបងអង្គសូមគោរពប្រគីនជូនពរប្រតិជាប្រគុណប្រសំគុណព្រះអង្គគណៈនីវីបរិស័ទគ្រប់បច្ចឋានប្រកបដោយពុទ្ធពរអូនរកាអាយុវណ្ណៈសុខៈបលៈនិងបានសម្រេចនូវសម្បត្តិព្រៃសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិប្រតិភានសូមអនុមោទនាបាទសូមចាត់ដែលបានតំណាងទៅដល់គណៈកម្មការដើម្បីថ្លែងនៅស្តីរបាយការណ៍ចិត្តរកថានិងហេតុការណ៍ឡើងនៅបច្ចុប្បន្នក្នុងដំណើរជំនន់ម្ដងគឺអសតខនជារាជការរបស់ប្រជាធិការហេតុភ្នប់ខ្ញុំករណាសមរដ្ឋមានមន្តព្រះអង្គតាមការវិញកណ្ដាសម្រាប់កម្មវិធីឲ្យខ្ញុំបង្ហាញមកមកឡើងសម្ដែងសន្តិថាក្នុងឱកាសពេលនេះជាដើមដើមសូមអរគុណដោយស្រីគោរពនិងសូមអរគុណដោយ
ស្នងប្រតិជនអាវត្តកិញ្ឆាមួយលើបដោយប្រតិជនអាវត្តអរុណរង្សីឯព្រឹងនិងប្រតិជនអាវត្តមនីរង្សីមេប៉ាំងនិងវត្តព្រលានមានជ័យអាកណ្ដាលនោះមានវត្តមានមានវត្តមានរបស់ប្រតិជនដែលកងនៅខេត្តពលាវអាក្នុងឱកាសពេលនេះព្រះអង្គក៏ចូលរួមអាស្រ័យកណ្ដាលវិធីបានឆ្លងស្លារបស់ខ្ញុំគណាក្នុងពេលនេះដែរក៏សូមថ្វាយបង្គំដោយសេចក្តីគោរពសូមថ្លែងអរគុណដល់ពុទ្ធបរិស័ទចំណោះជើងវត្តទាំងអស់ដែលមានសទ្ធាច្រាស់ថ្លាបំពេញកម្មកុសលដល់បានអកសាងនៅសាលាសមណកតក្នុងពេលនេះបានសម្រេចជាថាបោហើយក្នុងពេលនេះគឺយើងក៏បានធ្វើបានឆ្លងនៅសទ្ធារបស់ពុទ្ធបរិស័ទទាំងអស់ចំណោះជើងវត្តនិយាយដល់លែងគឺនៅប្រទេសក្រៅក៏មាននៅភ្នំពេញក៏មាននៅព្រៃតកក៏មានអរគុណតាមខ្ញុំមិនបងអាត្មាសូមថ្លែងអរគុណទៅតាមម្ចាស់កាមេរ៉ានេះពុទ្ធបរិស័ទដែលនៅឥន្ទាសមិទ្ធនោះដែលមានសេចក្តីសុខចម្រើននឹងក៏បានចេញជាកុសលស្ថាបនាកសាងនៅសាលាឲ្យបានសម្រេចពីតាបោហើយចង់ក្រោយគឺខ្ញុំគណាអាត្មានេះក៏គ្មានអ្វីដើម្បីចែកជូនដល់ពុទ្ធបរិស័ទដែលនៅឯសំពួងសូមឬក៏សំសួរសុខទុក្ខទៅដល់ពុទ្ធបរិស័ទដែលបានរស់នៅឯងាយសមត្ថនោះហើយក៏សូមពុទ្ធបរិស័ទដែលមានសទ្ធាចារ្យខ្លាំងបំពេញជាកុសលក្នុងឱកាសពេលនេះក៏សូមនិយាយតាមទាំងអស់បានជួបនៅនៅពុទ្ធបរិស័ទទាំងឡាយដូចប្រការគឺអាយុវណ្ណៈសុខៈបលាព្រមទាំងសម្បត្តិពេលគឺសម្បត្តិមនុស្សសម្បត្តិទេវតាសម្បត្តិអាចារ្យពូនគឺប្រនិព្វានប្រតិជ្ញាគុណទៅព្រះអង្គនិយាយតាមពុទ្ធបរិស័ទប្រាថ្នានៅសម្បត្តិណាមួយបានសម្រេចដូចនាំបំប្រាថ្នាដើម្បីព្រះទៀតដែរអង្គដែលមានសុត្រកថាដើម្បីជាសម្បត្តិរបស់ពុទ្ធបរិស័ទបន្តពីនេះអក្សរខតិបេក៏ឆ្លងអត់ទៅចូលក្នុងខតិបុណ្យគឺរតនាប្រធមមានចាសម្ដែងធម៌ទេសនាមិននឹងនាយមព្រះអង្គសម្ដែងធម៌ទេសនាសូមលោកតាចារ្យដឹកនាំយកាសមាយ៉ាងបានទេវេសងវេសងបានតាមតាយាទេសាវាមេនាសាបញ្ញាកាសមាណាកតាបតវាសី
នប្រាប់បាសអបាសិកាញាមញាតគុណបរិស័ទចំណងជើងវត្តក៏ដូចជាបរិស័ទព្រះពុទ្ធវិសេសតោទៅទៀតមានចម្រើនពរក៏ដូចជាការស្មានដល់ពជាពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លានោមាសម្បត្តិដូចជាសហរដ្ឋអាមេរិកអូស្ត្រាលីទីក្រុងព្រៃនគរវិជានៃចក្រកម្ពុជាជាដើមវត្តទាំងឆាងក្នុងឋានៈព្រះអង្គជាអនុប្រធានសមាគមស្រុករបស់ផងយើងថ្វាយបង្គំប្រតិជ្ញាប្រគិនប្រជាអធិការមនីរង្សីមេបាំងសូមថ្វាយបង្គំប្រតិជ្ញាប្រគិនប្រចំពលានមានជ័យប្រជាអធិការនិងប្រធានចារព្រះអង្គក្នុងខេត្តបរៀងក៏ដូចជាប្រធានសេចក្តីគ្រប់ព្រះអង្គតាមនេះដោយជាមាននិស័យមួយដល់ពពោះក្នុងកិច្ចការសម្ដែងប្រខទេសនានេះយាយតាញោមញាតិក៏ថតទៅស្ដាប់ព្រះធម៌មកថឹកជាច្រើនបានសម្ដែងរៀបរាប់នៅដំណើរការការសម្ដែងប្រខទេសនានេះក៏ទូទៅជាការក្រើនរំលឹកក្តីជាការជួយដាស់ស្មារតីចំណេញណាក្តីសតេជាមានបំណងជាកុសល